ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ជាទីគោរពចក្ខណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាសដែលមានចំណងជើងថាប្រុសណាមិនឈឺចាសដណ្ណាបង្ហើបមហាជនចំពោះពូមង្គលម្នាក់ចូលស្ដីដណ្ដឹងយកតែ 5 บ้องគ្មានអ្វីទេមានតែជូនពរឃើញអូនបានល្អធ្វើឲ្យមហាជនលន់មាត់ថាចាសសូមរំលឹកឡើងវិញបន្តិចលោកស្រីត្រីដាណានិងលោកសេងមង្គលបានដឹកដៃគ្នាបង្ហាញភាពស្និទ្ធស្នាលទំនាក់ទំនងដៃគូជាមួយគ្នាក្នុងព្រឹត្តិការណ៍ដ៏ធំដែលមិនធ្លាប់មានរួចទម្លាយអាចកំបាំងស្របគ្នាដោយបញ្ជាក់ច្បាស់ច្បាស់ គ្រាន់តែជាBA តែប៉ុណ្ណោះតែអ្វីដែលគ្រប់គ្នានឹកស្មានមិនដល់តាមរយៈវេសបុកផេកត្រីដាណានិងលោកសេងមង្គលគឺមិនបានលាក់បាំងឡើយពួកគាត់ទាំងពីរបានធ្វើការផុសរូបអែមល្ហែមជាច្រើនអមដោយសារជាស្នេហាខមមិនគ្នាយ៉ាងស្អិតរមួតរហូតមានការវែកញែក ពីមហាជនច្រើនកកករហូតខ្លៃជាស្នេហ៍ពិតជាស្ដែងប៉ុន្មានថ្ងៃចុងក្រោយនេះចាដាណានិងសេងមង្គលគឺមានមហាជនតាមដានរឿងពួកគាត់ទាំងពីរដាច់បាយដាច់ទឹកថាចាដាណានិងសេងមង្គលជាស្នេហាលេងសើចឬជាស្នេហាលេងលេង ក្រោយលេចចេញអំពីរួមគ្នាជាច្រើនមិនថាក្រៅឆាកគឺសតសឹងតែមើលទៅសាកសមផ្អែមល្ហែមដោយគូស្នេហ៍ដែលយល់ចិត្តគ្នាច្បាស់ទោះជាកន្លងមកចែកដាណាបានបញ្ជាក់ច្បាស់ច្បាស់ថាពូមង្គលគ្រាន់តែជាជំនួយការដ៏ធំសម្រាប់គាត់នៃផលិតផលថ្មីនិយាយរួមគឺជាBAតែប៉ុណ្ណោះ ទោះមានការវែកញែកយ៉ាងណាក៏ដោយក៏គាត់ទាំងពីរនៅតែមហាជនរំពឹងទុកក្នុងចិត្តថាបន្តិចទៀតពួកគាត់នឹងឈានដល់ថ្ងៃជ័យសិរីមង្គលជាមួយគ្នាជាមិនខានព្រោះពួកគាត់សមគ្នាណាស់ជាពិសេសកំពស់ខាងប្រុស 1.83 ម៉ែត្រអែមតាមស្តង់ដារតែម្ដង ងាកមកពូម៉ៅជារឿយៗមិនហ៊ាននិយាយចំឈ្មោះឡើយតែលោកតែងតែដាក់បទចម្រៀងសេតសេតបង្ហោះនៅលើគណនី TikTok របស់ខ្លួនអមដោយការពោលពាក្យយ៉ាងខ្លីជូនពរជាក់ស្ដែងថ្មីៗនេះលោកបានបង្ហោះចម្រៀងកាត់តតែកន្លែងខ្លឹមបន្តិចដាក់រូបរបស់ខ្លួនជាច្រើនសន្លឹកនៅលើ TikTok ដោយមិនបានដាក់ខេបសិនអ្វីទាំងអស់តែបទចម្រៀងនោះវិញមានខ្លឹមសារថាបងគ្មានអ្វីទេមានតែជូនពរឃើញអូនបានល្អចំណែកវីដេអូមួយទៀតលោកក៏បានដាក់បទចម្រៀងចូលផងដែរហើយសរសេរខេបសិនថាជូនពរចំពោះអត្តន័យបទចម្រៀងនោះវិញ ពិតជាចាក់ដោតខ្លាំងណាស់ដោយរៀបរាប់ថាបងដឹងហើយថាអូនមានអ្នកថែតែចិត្តជ្រុលស្នេហ៍ដកវិញមិនបានតាមពិតទៅវីដេអូមួយនេះត្រូវបានពូម៉ៅបង្ហោះតាំងពីអ្នកស្រីត្រីដាណាបង្ហើបរឿងចិត្តមានម្ចាស់បេះដូងមកម្លេះតែនៅពេលអ្នកស្រីបង្ហាញមុខតារាសម្ដែងសេងមង្គល ជាទូតសុឆន្ទៈរបស់ខ្លួនអមដោយការលេបខៃនៅលើឆាកញញាស់គ្នានោះវីដេអូនេះក៏អណ្ដែតឡើងឲ្យអ្នកគ្រប់គ្រងបានឃើញនៅពេលបានឃើញវីដេអូអមដោយចម្រៀងយ៉ាងកំសត់នោះមានការបញ្ចេញមតិជាច្រើនក្នុងនោះមតិមួយលើកឡើងថា មិនក៏អ្នកខ្លះថាពូម៉ៅសម្ដែងតែពូម៉ៅមិនបានសម្ដែងនោះទេជាការឆ្លើយតបពូម៉ៅអះអាងថាបាទការពិតចំណែក
mà tệ mùi tiết xâm đáy ca ảnh ạch thà ảnh ạch quạt ná chật bù chật dường chia ca chloài tóp bù màu đạc sticker bảy đồn châm náy mà tệ mùi chùm nguồn tiết lực tật chật bù máu oi cạt chật hai nẻ khlạc tiết có xong xài thà, bù máu miên xài này hà, bố khơn xà màu là mình ổn xảy. Nếu khăn ông video nụ, rõ hốt đo miên ca lực làng thà. Chống bù máu miên bà bồn tiệt hỏi ta. Chia ca chloài tóp bù máu bên trẻ thà, bà miên bằng hót chia xa thị ra nạ hơi. Chá hơi ạ tạ bọt bò rà miên đại niên khá nhóm chùm riêp chùn kháng lưu ní chá cư miên tài bò nắng chá hơi có xóm ọ côn đò là bọc mai bóng bó nâng bày mệt tận ớt chá đại tài tài tạm tàn nâng còm trớ nâu chá nê là bò niên khá nhóm chùm riêng rà hột mộc chá xóm ọ côn xóm chùm riêp liền.